ចុះចកេះ ចកេះព្រោះនៅលីលីជំនាញលីលីទៀតជើងតិចតិចទុក អត់ទៅទៅទុកខ្លាំង អត់ទុកខ្លាំងទេ តាំងពីព្យាបាលមកជាប្រហែលដល់ប្រហែលខែ 3 ចិត្ត3ខែដែរ ចិត្ត3ខែ ចា តែធ្វើទុកតិចតិចទេ ចា ពីមុន តិចតិចរហូតមក ល្មមល្មម ល្មមទេ មុនឈឺទេណោះ ចា ដំបូងអ៊ំឈឺគេគៀបសរសៃចង្កា គៀបសរសៃឆ្អឹងខ្នងហើយវាទាញមកជើងយើងចុកស្ពឹកឥឡូវជើងអត់ស្ពឹកទេមេជើងលេខ សម្រាប់អាសយដ្ឋានព្យាបាលគឺនៅទល់មុខផ្សារហេងលីផ្ទះលេខ 22M ផ្លូវ271សង្កាត់ទឹកថ្លាខណ្ឌសែនសុខទីតាំងគឺនៅរាជធានីភ្នំពេញសម្រាប់បងប្អូនដែលចង់មកដល់ទីតាំងគឺអាចមកបាន អីតែអ៊ំមើលរៀងគ្រាន់ច្រើន ចាថាកាយយើងវាខ្សោយម្ល៉េះមកច្បក់ច្បក់ទៅអ្នកណាមានលុយមកចាក់ទៅ ចុះអ៊ំមកជាប់បាន3ខែដែរត្រូវទេ ចា3ខែជាង3ខែឆ្នាំក៏ជាង3ខែដែរ ចាចាឥឡូវគ្រាន់តែវាធ្វើទុករយរយវាមិនធ្វើទុកអី រយរួយវាប្រឹងតទៅមួយចុកអត់ជើងតិច ចាចា